ធម្មនិយាម30របស់ព្រះពុទ្ធគ្រប់ព្រះអង្គសូមក្រាបបង្គំប្រណម្យវន្តាឆ្ពោះព្រះភគវីពុទ្ធាបានត្រាស់ធម្មនិយាមទំនៀមល្អល្អអាង30មុងច្បាំងខ្ញុំសូមពរនាមួយរំជួយភំជានក្រុមចង់ក្រោយបារមីនាំឲ្យដឹងពេលវេលាត្រង់យាងកាន់តីស្មារតីល្អជាដឹងខ្លួនក្រុមគ្រាក្នុងគមមេត្តាពីគឺព្រះភៈវលាងក្នុងគស្មឹងស្មានក្នុងធัวបវរកាយាព្រះភាំងបែកទុយពីខ្នងមានដាងឆ្ពោះផ្ទៃភ្លើថ្លាមេត្តារំបីបីអរិយាបថនៃព្រះមេត្តាពេលក្របមាសាសាសនាចាមផ្ទៃមានដាត្រង់ឆខស្រីដតីប្រសនបនថ្លៃហរតីជ្រះថ្លាបួនសួនអូនឈានទីឋានប្រសនក្នុងព្រៃរហនឈើស្រនចេញផ្កាទេវតានិងមនងថ្វាយសាធុងកាមចក្រវាបបតាតទៀងអ៊ូអប្រាំព្រះប្រសតចស្រនយាងឈាន7ចំហៀនឆ្ពោះទៅអនដល់ត្រួនក្រុមទិឋានក្លាហានបវរទៅបានបន្តបន្លសយនាន6ប្រមាតនមើនិមិនទេវទូន4ពិនចន្ទកិនលះញាតបនកាថ្ងៃណាថ្ងៃណោត្រង់ឃ្លានច័ន្ទអនរវៀនយាត្រាសាងភ្នួ7ធីរផ្ដាញ់តបជាយាមអត់មានទាំងទៀមក្នុងនាមនាងបួសកំណន់វេលាមិនអាចទិញហួង7ថ្ងៃនោះនឹងបានត្រាស់ដឹង8មហាសីកងសោយបាយយ៉ាក្នុងថ្ងៃបានត្រាស់ត្រង់ច្បាស់ទីពឹងបាយយ៉ាថាមាថ្វាយព្រះថ្ងៃនឹងហៅបាយត្រាដឹងបានបុណ្យមហេមា9ជួនភពត្រង់ត្រំស្បូវភ្លាំងក្លាយជាបាលលាំងកងតាំងភាវនានៅកពោធិព្រឹកនាទើងបោពាបាលលាំងភគវាផគ្រាសាយន្តដំកំហរតីអាណាបាណាំងបរិកម្មប្រចាំងសង្ទេដឹងតន់ខ្យល់ចេញខ្យល់ចូលចិនមូមិនភ័ណ្ឌដំណើរជាងវ័នចំឆ្លងកាមា11ចំនួយពីព្រះបារមីចាញ់មៀងអំព្រៃព្រមទាំងសេនាប៉ុនតាំងបាំវ័នត្រង់នេះអស្ចារ្យបរិស័នជ្រះថ្លាបាចផ្កាអភិសេក12មនីអង្គត្រង់សម្រេចញានត្រៃវិញជាមានត្រង់ញានអាងណែកពីសាងបណ្ណមីកើតញានប្លែងប្លែងពោធិញានខ្ពងឯកក្រាកធរណី13សាំថ្ងៃកងក្នុងមហាឋានវាមុនខ្សែមខ្សានអឋាន7សប្តាឋាន1លើកស្ទួយស្ថានទីចេតីព្រះមនី7កន្លែង14ជួនព្រមជុំអរតនីសូមព្រះភគវីយាងត្រាសំដែងព្រះធម៌ប្របីវិស័យសរសែងត្រង់ព្រមសំដែងដោយ5វិហារ15ចាំច្បាស់ត្រង់ត្រាស់ធម្មចក្រអ៊ីសេងបតនាងប្រិមកទាយាងឋានត្រៃរតនៈសលហង្បូជាថ្ងៃព្រះភគវីស្ថាបនាព្រះសង្ឃ16ត្រង់កងត្រាស់អវាទបតិមងស្អាងស្អាតអវានផរផង់បេះដងព្រះធម៌ពន្លើចតរង ថ្ងៃណោត្រូវត្រង់មាខាងបណ្ណមី17ត្រង់កងវត្តចិត្តពនប្រោះដល់មហាជននិរន្តរ៍ប្រកដីត្រង់យកអាងរុនចិត្តពនសួស្ដីចិត្តពនចនស្រីអាស្រ័យជានៃ18ត្រង់សំដែងបដិហាយមកាងអស្ចារ្យនៃក្រុនរនកិច្ចនៅក្រុងសាវត្ថីប្រស្រីមិនតិចនេះគឺពុទ្ធកិច្ចសង្គ្រោះលោកា19ត្រង់កងឋានត្រៃត្រង់ត្រែងរេរំពឹងថ្លឹងគុណមេដាសំដែងអភិធម្មសៈសំអស្ចារ្យថ្វាយព្រះមេដាសង្ខាអមត20គឺព្រះអង្គទ្រង់ចាទេវលោកស្ដេចយាងចោះមកដែនសង្កាសៈមហាជនច្រើនពិតយកចិនតងដាងបូជាគិរវាំងអចលាងចេតដី21គឺត្រង់គង់ក្នុងសមាបត្តិព្រះញាណស្ងប់ស្ងាត់លះកាន់លងកៃអរហន្តតាំផលដំកលប្រកដីឆាំក្តីយោក្តីវិស័យពុទ្ធញាណ22ប្រមាលមើគ្រប់វិន័យអំបាំងនិស័យសំសានដែលមានដោយព្រះករណាសមាបត្តិញាណទ្រួនសង្កនមានមានពីវិរៈ23ត្រង់លៃវិន័យអញ្ញាបញ្ញត្តិសេងកាតាមការជ្រាបជាក់មានរឿងកើតមុនខូចគុណសាវាំងមានហែនជាងលៀងតើមដាងវិន័យ24អង្គរួនហរតិករណាជាដងទេសនាសាងស្ដាលងលៃដើមរឿងជាហេតុបង្កើតអត្តន័យជាដងប្របីលៃតាមហេតុកម្ម25ត្រង់ប្រោះតពួកព្រះញាតអង្គព្រះលោកនានសំដែងបដិហាកំចាត់មានអ្នកព្រះញាតវង្សាតើត្រាទេសនាកំពីពុទ្ធវង្ស26ត្រង់កងធ្ងន់ក្នុងធម៌បរិស័ទណាល្អមានធម៌ត្រត្រង់ស្ដាញ់យាងតតួស្រស់ស្រួលដោយអង្គគិរវាំងផរផង់ឆ្ពោះត្រង់ព្រះធម្ម27ត្រង់កងចាំវសាបាមានណណានិមន្តដោយល្អពេលចេញវសាមុនយាងចេញចងត្រង់ចម្រើនពត្រាលាអ្នកនៅ28ត្រង់កងយ៉ាងមន់ចត់មុនផាត់ក្រោយផាត់គ្មានផ្លត់ផ្លេចសោះបំពេញពុទ្ធកិច្ចគ្រប់ញាមទាំងអង្គពុទ្ធកិច្ចសង្គ្រោះមនោនិងទេវតា29ត្រង់កងសោយមង្សៈក្នុងថ្ងៃត្រង់ដាក់អនុន្ឋានកាយាបណ្ណបាតចុងក្រោយជាទៀនថ្លៃថ្លាសោយរស់មង្សាហរតីបរិសុទ្ធ30អវសានត្រង់បានចោឈានមុននឹងដំពៀនឈានច្រើនបំផុត24សែនកត់សមាបានបរិសុទ្ធរួចហើយត្រង់ផនរលត់សង្ខាអាហាងរាខ្ញុំបងកុំវន្តាឈ្មោះព្រះភគវីព្រះធម៌ថ្លៃថ្លាព្រមទាំងព្រះសង្ឃបរផង់សីលាចិន្តាលំអន់ព្រះពុទ្ធនិយាមសូមឲ្យសំសានបដិបានតាមធម៌សាសនាបវរល្អដោយព្រះនាមអរហង្គសម្មាគ្មានការទាំងទៀមគេលែងរវៀមរវៀនសោតបងសូមឲ្យសាសនាសម្មាសម្ពុទ្ធបរិស័ទមោះមុតរួមចិត្តត្រត្រង់ថន្ទេចេរកាលអភិបាលដោយសង្ឃព្រមព្រៀងស្មោះត្រង់ចិនចង់សេង្ខាសូមមនុស្សទេវតាមានការគោរពទាំងថ្ងៃទាំងយំក្នុងព្រះសាសនាសូមបានសម្រេចដោយក្តីប្រាថ្នាអស់នៅតណ្ហាទុក្ខាចំងអាយុសង្ខារបរិនិព្វាន អង្គព្រះទ្រង់ញាណមានដៃជាងសំដែងប្រាំព្រះអានន្ទថារតែងដែលចាំងបទៅណាទៅបានដោយសារអមឫស្សីតាំងថាកនចាក្រមគ្រាហើយមនាអានន្ទអើយមានមមអីដោយរតែងចាំងអមឫស្សីវសាឆ្នាំថ្មី80ហើយក្រោយព្រះអានន្ទទ្រង់ចេញផុតពីព្រះសម្ពុទ្ធមិនយូរឡើយក្រោយវត្តតាហាថ្ងៃត្រង់ហើយមាមិនកន្តតាយក៏សាសនាឆ្នាំម្សែងខែមាថ្ងៃអាទិត្យពេញបរមីពិនថ្ងៃនោះណាព្រះអង្គទ្រង់ដែលយូរសំខានចំពោះមុខមាគ្រានងឯងនៅនាបាវ៉ាឡើងចានដីក្បែរវេសាលីក្រៅកំផែងក៏ក្រាកធរណីក្រំកន្លែងផ្កលន់ខ្វាន់ខ្វែងខ្ទអាកាំងក្រោយម៉ោងភីងខជួបជុំគ្នាអង្គព្រះភគវាទ្រង់បានត្រាំងសំដែងគាថាអស្ចារ្យណាំងរំលឹងយ៉ាងច្បាំងត្រាងអវានទ្រង់បានត្រាថាសង្ខារទាំងឡាយតែងតែអន្តរាយវិនាខូចខានចូលអ្នកទាំងឡាយកុំបីប្រមាណប្រឹងប្រែងសង្វានឲ្យសំរែងការភាញដីដែលស្មនឆ្នាំងដុតដំដោយដីតូចក្តីធំក្តីចៅឆ្អិនយ៉ាងណាចង់ក្រោយរមែងតែងមានកិរិយាបែកធ្លាយធម្មតានេះជាការពិតយ៉ាងណាជីវិនសំសាននេះក៏ក្មេងចាស់មានក្រពៀឬបណ្ឌិតចុងក្រោយរមែងតែងតែស្លាប់ពិនបានបងជីវិនក៏យ៉ាងនោះដែរជីវតថាគតមានប្រមាណតិញក៏រំពីមពេញអនកេញកែប្រែពីថ្ងៃនេះទៅនៅត្រឹម3ខែតថាគតត្រូវតែបរិនិព្វាន3ខែកន្លងយ៉ាងរហាំងសែនសងស្ដាយណាំងព្រះទ្រង់ញានវេលាចិនភ្លឺត្រង់ចូលឈាមហើយចូលនឹមពៀនកណ្ដាព្រៃក្នុងខែពិសាថ្ងៃអង្គារឆ្នាំម្សាញ់វេលាចុងរាត្រីថ្ងៃ15កើតពេញបរមីបរិស័នប្រស្រីជុំត្រៀមត្រា ទីត្រង់នឹមពៀនណូតាំងនៅក្បែរផ្លូវទៅក្រុងកុសិនារារាំងភ្នំមួយគូសាលប្រឹងសាមានទាំងសេលានៅចន្លងកុំថាឡើយមនោសាយសងកាសំបីទេវតាស្ថានទាំងអង្គយំសងបងប្រានស្ដាយស្រណងលន់ក៏ក្រោកអងផំផែនដីទីត្រង់នឹមពៀននងអីលើមានស្ដមតាំងនៅល្អប្រាំប្រៃសំកទីដែលព្រះចិនស្រីនឹមពៀនលើដីកុសិនារាក្នុងស្ដមមានព្រះបដិមាថ្មកសាងយ៉ាងល្អគួរជ្រះថ្លាតំណាងព្រះសំព្រះសាស្តាស្ដោស្ដឹងកាយាសែនាសូអ្នកទៅដល់ពិនចិនដាន់ជាំឃើញដោយព្រះសំនៅជ្រងអូមានស្បង់ជ័យវរថ្វាយផ្លាំងបដូរទាំងនេត្រាហោនិងព្រះអង្គនឹងហាងដូចជានៅថ្មីថ្មីនឹងព្រះចិនស្រីប្រស្រោចស្រង់នឹងដោយព្រះធម៌ល្អផរផង់នឹងទាំងព្រះសង្ឃអង្គសាវកចាំតាំងអំពីថ្ងៃនេះទៅសូមដើរតាមផ្លូវព្រះអរិយ៉ាងក្រមឡំព្រះធម៌ដល់ត្រជាងផនពីអន្តទាំងនៃពួមានសូមឲ្យលោកអ្នកបានសូនស្ដាប់ប្រវត្តិសាសំព្រះភគវីបានសំចម្រើនក្រុមក្រុមគ្នាកំបីឃ្លាតឃ្លាគ្រាណាឡើយដោយឧបាសកគុយសុធន។